ជំរាបសួរអ៊ំពុកម៉ែពូមីងទាំងអស់គ្នានេះខ្ញុំខជក់ស្ពៃទៀតហើយអាហ្នឹងយើងធ្វើហុងក៏បានខក៏បានហុងនិងខហ្នឹងវាស្តៀងតែគ្នាទេគ្រាន់យើងដាក់ខ្ញីយើងដាក់ស្បែកដីដាក់អីអញ្ចឹងណាហើយវាស្តៀងគ្នាទេហុងនិងខតែអានេះខ្ញុំខជ្រូកស្ពៃនេះសាច់ស្មាមុខ1គីឡូជ្រូកស្ពៃ1គីឡូអានេះខ្ញុំប្រឡាក់ខអ៊ំពុកម៉ែពូមីងបងប្អូនទាំងអស់គ្នាខ្ញុំប្រឡាក់ខខ្ញុំប្រឡាក់អញ្ចឹងខខ្ញុំដាក់ខ្ទឹមចូលខ្ញុំដាក់ម្រេចដាក់ស្ករលួចអំបិលបន្តិចទឹកត្រីបន្តិចយើងអត់ដាក់ច្រើនទេព្រោះអីយើងខជ្រូកស្ពៃអញ្ចឹងជ្រូកស្ពៃវាមានជាតិនេះហើយអំបិលបន្តិចទឹកត្រីបន្តិចហើយនឹងប៊ីចេងខ្ញុំដាក់នេះ2ស្លាបព្រាកាហ្វេថែមតិចទៀតទៅព្រោះវាជ្រូកស្ពៃប្រៃអញ្ចឹងយើងត្រូវការដាក់ប្រៃនេះប៉ុណ្ណឹងខ្ញុំប្រឡាក់អាហ្នឹងរបៀបខខ្ញុំណាប្រឡាក់ខ្ទឹមប្រឡាក់អីចូលគ្នាចាំយើងបំពងស្ករយើងនេះស្ករនេះខជ្រូកស្ពៃលោកប្តីខ្ញុំគាត់ចង់ខជ្រូកស្ពៃម្ដងទៀតខគាត់ហូបនេះប្រឡាក់អញ្ចឹងទៅខ្ញុំដាក់តែប៉ុណ្ណឹងអត់ពិបាកថែមអីទៀតទេគ្រប់ល្មមអញ្ចឹងណាអត់មានថែមស្ករប៊ីចេងនេះទៀតទេសម្រាប់ខ្ញុំធ្វើអត់ថែមទេកម្រថែមនេះសាច់ខ្ញុំកាត់ធំធំអញ្ចឹងបើយើងចង់ហុងក៏បានដែរហុងយើងកាត់សាច់1គីឡូយើងកាត់2ដុំក៏បាន3ដុំក៏បានហុងជ្រូកស្ពៃក៏បានយើងចង់ដាក់សណ្តែកដីក៏បានចង់ដាក់ពោចកាក់ក៏បានហុងណាហើយយើងដាក់ជ្រូកស្ពៃក៏បានយើងដាក់ផ្សិតក្រៀមក៏បានដាក់ពពុះសណ្តែកក៏បានអាហ្នឹងហុងដូចតែខទេបងប្អូនដូចតែគ្នានឹងធ្វើយើងចង់ពពងស្បែកជ្រូកនឹងឲ្យក្រៀមក៏បានចង់ធ្វើស្រស់ស្រស់ដូចខក៏បានប៉ុណ្ណឹង។